តើអ្នកធ្លាប់សួរខ្លួនឯងទេថាតើក្មេងអាយុ18ឆ្នាំម្នាក់អាចមានជីវិតដ៏ស៊ីវិល័យនិងអស្ចារ្យដល់កម្រិតណាថ្ងៃនេះ AJ Sport នឹងនាំអ្នកទាំងអស់គ្នាមកដឹងពីជីវិតនិងការរស់នៅពិតរបស់ Lamine Yamal ក្នុងឆ្នាំ2026យុវជនដែលកើតចេញពីគ្រួសារសាមញ្ញម្នាក់នេះបានចាប់ផ្ដើមដំណើរជីវិតបាល់ទាត់តាំងពីវ័យក្មេងបំផុតក្នុងនាមជាគ្រាប់ពេជ្រដែលកើតចេញពីសាលា La Masia របស់ FC Barcelona ដែលជាកន្លែងធ្លាប់បណ្ដុះបណ្ដាលកំពូលកីឡាករ Lionel Messi ជាដើមយ៉ាម៉ាល់បានបង្ហាញឲ្យពិភពលោកឃើញពីភាពខុសប្លែករបស់គាត់ត្រឹមឆ្នាំ2026នេះគាត់បានហក់ឡើងមកជាតួអង្គសំខាន់បំផុតរបស់ក្រុមឈុតធំបាសេឡូណានិងជាកីឡាករដែលទទួលបានការចាប់អារម្មណ៍ខ្លាំងបំផុតពីអ្នកគាំទ្រជុំវិញពិភពលោកឥឡូវនេះយើងមកមើលពីកញ្ចប់ទឹកប្រាក់ដែលក្មេងប្រុសម្នាក់នេះរកបាននៅ FC Barcelona យ៉ាម៉ាល់ទទួលបានប្រាក់ពលកម្មចន្លោះពី80,000ទៅ120,000អឺរ៉ូក្នុងមួយសប្តាហ៍ដែលសរុបទៅគឺជាង5លានអឺរ៉ូក្នុងមួយឆ្នាំប៉ុន្តែនេះគ្រាន់តែជាចំណែកមួយតែប៉ុណ្ណោះបូករួមទាំងប្រាក់ bonus ពីការប្រកួតនិងពានរង្វាន់ផ្សេងៗគាត់អាចរកចំណូលបន្ថែមចន្លោះពី1ទៅ2លានអឺរ៉ូបន្ថែមទៀតក្រៅពីលើទីលានគាត់ក៏ជាម៉ាស៊ីនរកប្រាក់នៃ brand ល្បីៗជាពិសេសកិច្ចសន្យាជាមួយ Nike ដែលនាំចំណូលឲ្យគាត់ចន្លោះពី2ទៅ4លានអឺរ៉ូសូម្បីតែនៅលើបណ្ដាញសង្គមគ្រាន់តែការបង្ហោះរូបភាពមួយសន្លឹកគាត់អាចរកប្រាក់បានរាប់ម៉ឺនដុល្លារសរុបជារួមក្នុងវ័យ18ឆ្នាំនេះយ៉ាម៉ាល់អាចរកចំណូលបានចន្លោះពី8ទៅ12លានអឺរ៉ូក្នុងមួយឆ្នាំទោះបីជាមានទ្រព្យសម្បត្តិវាល់លានក៏ដោយប៉ុន្តែយ៉ាម៉ាល់រស់នៅបែប low key rich ឬអ្នកមានដែលមិនសូវបង្ហាញភាពអួតអាងខ្លាំងឡើយគាត់នៅតែបន្តរស់នៅទីក្រុងបាសេឡូណាក្បែរទីលានហ្វឹកហាត់និងក្រុមគ្រួសាររបស់គាត់ចំពោះរថយន្តវិញគាត់មានរថយន្ត sport ទំនើបៗសម្រាប់ធ្វើដំណើរជាច្រើនគ្រឿងចំណែកឯ style ស្លៀកពាក់របស់គាត់គឺជាអ្វីដែលយុវជនសម័យថ្មីចាប់អារម្មណ៍បំផុតនោះគឺ streetwear បែបទំនើបជីវិតប្រចាំថ្ងៃរបស់គាត់គឺពោរពេញទៅដោយការធ្វើដំណើរមិនថាការទៅប្រកួតតាមបណ្ដាប្រទេសក្នុងតំបន់អឺរ៉ុបឬការទៅលំហែកាយនៅរដូវក្តៅនេះទេវាគឺជា dream life ដែលមនុស្សជាច្រើនប្រាថ្នាចង់បានតើអ្វីទៅដែលជាអាថ៌កំបាំងធ្វើឲ្យក្មេងប្រុសម្នាក់នេះជោគជ័យលឿនជាងវ័យចម្លើយគឺវិន័យនិងការផ្ដោតអារម្មណ៍យ៉ាម៉ាល់ហ្វឹកហាត់យ៉ាងខ្លាំងរៀងរាល់ថ្ងៃគាត់ជៀសឆ្ងាយពីបញ្ហារឿងអាស្រូវខាងក្រៅនិងដាក់ចិត្តដាក់កាយលើបាល់ទាត់100%នៅក្នុងឆ្នាំបន្ទាប់ទៀតឡាមីនយ៉ាម៉ាល់ត្រូវបានគេរំពឹងថានឹងក្លាយជាបេក្ខភាពឈ្នះ Ballon d'Or ហើយចំណូលរបស់គាត់នឹងកើនឡើងលើសពី20ទៅ30លានអឺរ៉ូក្នុងមួយឆ្នាំជាមិនខានពីក្មេងធម្មតាម្នាក់មកកាន់ជីវិតកំពូលដែលពិភពលោកត្រូវស្ញើសរសើរតើអ្នកយល់យ៉ាងណាដែរចំពោះជីវិតរបស់ឡាមីនយ៉ាម៉ាល់កុំភ្លេចចុច like comment និង Subscribe ដើម្បីតាមដានជីវិតតារាល្បីៗជាច្រើនទៀតតើអ្នកចង់ឲ្យយើងធ្វើវីដេអូអំពីកីឡាកររូបណាទៀតនៅពេលក្រោយសូមប្រាប់ពួកយើងនៅខាងក្រោម។